សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះនឹងបង្ហាញអំពីវិធីប្រើប្រាស់កម្មវិធី Pencil Clip ដែលជាកម្មវិធីកាត់តវីដេអូខ្លះៗជាដំបូងបើសិនជាបងបងត្រូវការកាត់តនៅវីដេអូណាមួយបងបងអាចចូលមកក្នុងកម្មវិធី Pencil Clip បន្ទាប់មកទៀតបងចុចកន្លែង Get Start ហើយក្នុងនោះក៏មានវីដេអូដែលបងបងចង់ edit ហើយដែរអញ្ចឹងពេលដែល reload បងអាច select វីដេអូដែលបងបងចង់ធ្វើការ edit ហើយបន្ទាប់មកចុចពាក្យថា import ដើម្បីដាក់បញ្ចូលគ្នាហើយបងបងអាចជ្រើស function ដើម្បីកាត់តាមអីដែលបងចង់កាត់បានអចំពោះក្នុងហ្នឹងមាន function និងមុខងារជាច្រើនដូចមុខងារ record មុខងារអីផ្សេងផ្សេង sticker ដែលបងបងចង់ add បន្ថែមឬក៏ក្រៅពីហ្នឹងបងបងអាចបន្ថែមជាមួយនឹងកាត់ក្បាលកាត់កន្ទុយវីដេអូហ្នឹងដើម្បីតម្រឹមឲ្យមានភាពស្មើគ្នាអីអញ្ចឹងណាហើយឧទាហរណ៍ដូចក្នុងវីដេអូនេះអីខ្ញុំកាត់អំពីវីដេអូតរេនរបស់ខ្ញុំអញ្ចឹងខ្ញុំតម្រឹមវាបងបងអាចជ្រើសរើសនៅកន្លែងកាត់បានណាបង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 ចុចកន្លែងពាក្យថា edit បន្តមកទៀតមានពាក្យថា split បងបងចុចកន្លែង split ហ្នឹងទៅហើយតម្រឹមតាមអីវីដេអូដែលយើងចង់បានបានហើយកាត់ឲ្យអស់តាមអីដែលយើងចង់បានទៅគឺ OK ហើយហើយបើសិនជាវីដេអូបងបងថាអូចង់ពហិឲ្យធំឬក៏ពហិពហុំអីអញ្ចឹងទៅបងបងអាចចូលកន្លែង crop អញ្ចឹងបងបងអាចពហិពហុំតាមអីដែលបងបងចង់បានបានហើយបន្ទាប់ពីរួចរាល់អស់ហើយបងបងអាចសេរីមកមើលថាវីដេអូបងបង OK ហើយឬនៅអញ្ចឹងណាបងបងអាចមើលតាមនឹងបានហើយបន្តទៀតដោយវីដេអូខ្ញុំចង់បញ្ចូលសំឡេងដោយខ្ញុំត្រូវការបញ្ចូលសំឡេងរៀបរាប់អំពីចការរបស់ខ្ញុំពីផ្លែតរ៉េនទុំពេលណាអីអីអញ្ចឹងណាអញ្ចឹងបងបងអាចបញ្ចូលសំឡេងបានហើយបើសិនជាបងបងចង់ add sound effect អីផ្សេងផ្សេងក៏មានដូចគ្នាបងបងអាច select អាចត្រូវបានពីក្នុងហ្នឹងឬក៏អាច download ដើម្បីដាក់បញ្ចូលបានណាបងបងអញ្ចឹងឧទាហរណ៍ដូចខាងលើនេះអីខ្ញុំមើលទៅក៏មានច្រើនហើយអាច select តាមអីដែលយើងចង់បានប៉ុន្តែសម្រាប់វីដេអូខ្ញុំបដោតជាងគេគឺ record voice over សម្រាប់រដូវកាលត្រេននេះគឺជាបានមកដល់ទីដីសម្រាប់រដូវកាលដែលទុំនឹងមានពេញឆ្ងាញ់តែម្ដងគឺខ្ទង់ខែ5ឬក៏ខែ6 អបន្ទាប់ពីខ្ញុំបាន voice over ហើយខ្ញុំអាចស្ដាប់សំឡេងខ្លួនឯងថាតើ OK ដែរឬក៏អត់បើសិនជា OK ហើយអាចចាប់ផ្ដើម save បានហើយអញ្ចឹងចំពោះវីដេអូខ្ញុំចង់ save ដោយចុចពាក្យថា import ហើយបន្តទៀតអាចជ្រើសរើសកម្រិតវីដេអូ resolution របស់វាថាតើចង់បានកម្រិតណាប៉ុន្តែជាទូទៅខ្ញុំដាក់ 1080p សម្រាប់កម្រិតដែលផុសនៅក្នុង Facebook អីអញ្ចឹងណាវាអត់សូវកាត់គុណភាពអរគុណបងប្អូនទាំងអស់គ្នាសម្រាប់នេះជាវិធីខ្លះៗក្នុងការប្រើប្រាស់កម្មវិធី Petal Clip អរគុណ។